បាទជំរាបសួរបាទពុកម៉ាដែលជាអ្នកគ្រប់គ្រងបាទ channel ជំនាញដឹងទូទៅទាំងអស់គ្នាបាទប្រហែលថ្ងៃមុនគឺមានក្មេងៗបាត់ខ្លួនបាទមាននៅចាមហ៎បាទអញ្ចឹងគឺព័ត៌មានមួយដែលចុះផ្សាយនៅលើគេហទំព័របាទ RFA ខ្មែរដែលបាទកូនក្មេងទាំង12នាក់បាទនឹងគ្រូបង្វឹកបាទបាល់ទាត់ដែលបានបាត់ខ្លួនបាទក្នុងរូងភ្នំបានរកឃើញនៅរស់រានមានជីវិតនៅឡើយបាទអញ្ចឹងចូលរួមអបអរសាទរបាទគឺក្មេងប្រុសទាំង13នាក់ដែលបានជាប់គាំងនៅក្នុងរូងភ្នំនៅប្រទេសថៃហ្នឹងគឺនៅមានជីវិតនៅឡើយទេបាទបាទនៅទីបំផុតបាទក្រុមអ្នកបាទមុជទឹកបាទថៃនិងអង់គ្លេសបានរកឃើញមកក្មេងបាទ10បាទក្មេងទាំង12នាក់រួមទាំងគ្រូបង្វឹកបាល់ទាត់ម្នាក់បាទកាលពីយប់មិញបាទគឺថ្ងៃទី2កក្កដាបន្ទាប់ពីបានបាត់ខ្លួនមកនៅក្នុងរូងភ្នំអស់រយៈពេលបាទ9ថ្ងៃបច្ចុប្បន្នបាទពួកគេបាទមិនទាន់យកចេញពីរូងភ្នំនៅឡើយទេដោយរងចាំមកក្រុមសង្គ្រោះបន្ថែមទៀតបាទបាននៅទីបំផុតបាទប្រតិបត្តិការស្វែងរកបាទកូនក្មេងបាត់ខ្លួនក្នុងរូងភ្នំបាទទាំង12នាក់និងគ្រូបង្វឹកម្នាក់បាទគ្រូបង្វឹកបាល់ទាត់ម្នាក់នៅក្នុងប្រទេសថៃចិត្តបញ្ចប់ហើយបន្ទាប់ពីគេបានរកឃើញក្រុមខ្មែងក្មេងទាំងនោះបាននៅមានជីវិតនៅឡើយពួកគេត្រូវបានរកឃើញដោយក្រុមអ្នកមួយទឹកថៃនិងអង់គ្លេសបាននៅក្នុងរូងភ្នំប្រមាណជាបាទប្រមាណជា 9:45 នាទីយប់បាទថ្ងៃច័ន្ទទី2កក្កដាបាននៅចំបាទចម្ងាយគឺ400ម៉ែត្របាទបន្ទាប់ពីល្អាងធំមួយដែលគេឲ្យឈ្មោះថាឆ្នេរសមុទ្របាទផាតាយ៉ាប្រទេសថៃជាកន្លែងដែលមិនបាទដែលមនុស្សមួយចំនួនមិនបានគិតទៅដល់បាទបាទអញ្ចឹងជាឆ្នេរសមុទ្រផាតាយាដែលល្បីណាឆ្នេរសមុទ្រហ្នឹងបាទទោះបីជាយ៉ាងណាក៏ដោយបាទអភិបាលខេត្តឈៀងរៃលោកបាទណារងបាទសាក់អូសោថាណាកនបាទបាននិយាយបាទនៅថ្ងៃបាទព្រឹកថ្ងៃអង្គារនេះថាពួកគេទាំង3នាក់បាទមិនតាន់បានយកចេញពីរូងភ្នំបាននៅភ្លាមៗនៅឡើយទេដោយរងចាំរហូតដល់ពួកគេមានសុវត្ថិភាពគ្រប់គ្រាន់ពួកគេត្រូវបានផ្ដល់អាហារនិងទឹកដើម្បីបរិភោគឲ្យមានកម្លាំងឡើងវិញបន្ទាប់ពីពួកគេបានអត់អាហារនិងទឹកបានរយៈពេល10ថ្ងៃមកហើយបាទអញ្ចឹងទឹកអាចមាននៅក្នុងរូងភ្នំណាបាទប៉ុន្តែពួកគេមិនមាននរណាម្នាក់មកធ្លាក់ខ្លួនឈឺឬក៏រងរបួសឡើយបាទគោជម្រាបជូនថារូងភ្នំដែលក្មេងបាទកូនក្មេងទាំង12នាក់និងដែលមានអាយុចន្លោះពី11ទៅ16ឆ្នាំនិងគ្រូបង្វឹកបាទតាត់ម្នាក់ដែលមានដែលបានចូលបាទជាប់កុននៅក្នុងបាទនៅក្នុងរូងភ្នំហ្នឹងបាទតាំងពីថ្ងៃសៅរ៍ទី23បាទមិថុនានេះបាទមកដែលមានភ្នំនោះដែលមានឈ្មោះថាថាមលួងបាទបាទនឹងមានប្រវែងជាង10គីឡូម៉ែត្របាទរូងភ្នំហ្នឹងបាទស្ថិតនៅក្នុងខេត្តឈៀងរៃបាទជាប់ព្រំដែនប្រទេសឡាវនិងភូមាបាទតាំងពី9ថ្ងៃមកនេះបាទរដ្ឋអំណាចថៃបានប្រើគ្រប់មធ្យោបាយនិងធនធានមនុស្សបាទប្រមាណជា 1,000 នាក់បាទដើម្បីស្វែងរកពួកគេក្នុងនោះមានទាំងកម្លាំងបាទទាហានអាមេរិកាំងចិននិងកម្លាំងបាទមួយទឹកជនជាតិអង់គ្លេសផងទន្ទឹមគ្នានេះបាទក៏បានរៀបចំបពិធីបន់ស្រន់បាទរបស់ឪពុកម្ដាយបាទក្មេងរងគ្រោះបាទនិងក្មេងៗទាំងអស់ណាបាទព្រមទាំងបាទធ្វើពិធីសូត្រមន្ត
របស់ព្រះសង្ឃនៅក្បែរច្រកបាទចូលរូងភ្នំនោះដែរយ៉ាងណាក៏ដោយបាទនេះចាត់ទុកថាជាដំណឹងល្អសម្រាប់ប្រជាជនថៃដែលបានរកឃើញបាទក្រុមក្មេងៗនិងគ្រូបង្វឹកបាល់ទាត់បាទទាំង13នាក់បាទនៅរស់រានមានជីវិតខណៈដែលបាទយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចាងអ៊ូចាបានចេញមកបាទជូនពរឲ្យក្មេងៗទាំងនោះបាទមានសុខភាពនិងឆាប់ត្រឡប់បាទរកប្រក្តីឡើងវិញអូខេបាទអញ្ចឹងចូលរួមអបអរសាទរផងដែរដែលប្រជាជនថៃក៏ដូចជាប្រជាជនទូទាំងពិភពលោកបាទគាត់មានការសប្បាយចិត្តខ្លាំងនៅពេលដែលឮដំណឹងថាក្មេងៗទាំង13នាក់បាននៅមានជីវិតបាទរស់រាននៅឡើយអូខេអរគុណច្រើនសម្រាប់គាត់ការទស្សនាសង្ឃឹមថាបងប្អូនទាំងអស់គ្នាបាទជួយចុចប៊ូតុង Subscribe នៅ Channel ចំណេះដឹងទូទៅបាទម្នាក់មួយម្នាក់មួយមកណាបាទដើម្បីទទួលបានព័ត៌មានវីដេអូថ្មីៗចំណេះដឹងថ្មីៗនៅពេលក្រោយអរគុណជួបគ្នានៅវីដេអូក្រោយបាទបាយ